ខ្ញុំសូមជម្រាបសួរលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីបាទបាទជម្រាបសួរលោកសុផលបាទអរគុណដែលលោកអុកញ៉ាអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE ដោយផ្ទាល់និងផ្ដល់កិច្ចសម្ភាសដល់ខ្ញុំបាទនៅពេលនេះបាទកាលពីពេលថ្មីនេះលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីបានចេញផ្សាយនៅសៀវភៅមួយក្បាលដែលមានកម្រាស់250ទំព័រមានចំណងជើងថាភ្នំដងរែកទីពុំអាចភ្លេចបាទនៅក្នុងខ្លឹមសារនៃសៀវភៅនេះលោកអុកញ៉ាបានរៀបរាប់យ៉ាងច្រើនជុំវិញការភៀសខ្លួនរបស់ក្រុមគ្រួសារលោកទៅកាន់ជំរំព្រំដែនថៃបាទជាបឋមខ្ញុំសូមឲ្យលោកអុកញ៉ាវិជ្ជបណ្ឌិតបញ្ជាក់ជូនអស់លោកអ្នកស្ដាប់វិទ្យុបារាំងឲ្យបានដឹងផងដែរថាហេតុអ្វីបានជាលោកអុកញ៉ាដាក់ចំណងជើងសៀវភៅនេះថាភ្នំដងរែកទីពុំអាចបំភ្លេចដូច្នេះបាទអរគុណច្រើនខ្ញុំជាកូនខ្មែរមួយរូបដែលរស់នៅក្នុងជំនាន់ប៉ុលពតបាទពេលឆ្នាំ1979ខ្ញុំមានវ័យអាយុ10ឆ្នាំអញ្ចឹងជំនាន់ប៉ុលពតរលំទៅក៏ប្រជាជនយើងរាប់ម៉ឺននាក់ក៏បានចល័តខ្លួនភៀសខ្លួនទៅជំរំថៃបាទនៅជំនាន់ហ្នឹងមានជំរំថៃច្រើនដែលមិនទាន់ជាផ្លូវការហើយខ្ញុំនិងក្រុមគ្រួសារព្រមទាំងប្រជាជនរាប់ម៉ឺននាក់ទៀតហ្នឹងបានឆ្លងកាត់តាមព្រៃព្រំដែនហ្នឹងទៅជំរំថៃហើយខ្ញុំបានទៅដល់ជំរំថៃនៅចុងខែ5 1979ជំរំនងច័ន្ទប៉ុន្តែនៅបានមួយសប្តាហ៍តាហ៊ានថៃក៏បានបណ្ដេញប្រជាជនយើងឲ្យឡើងឡានហើយក៏ដឹកជញ្ជូនយើងពេញមួយថ្ងៃក៏ឈប់នៅលើកំពូលភ្នំដងរែកហើយពេលយប់ជ្រៅពួកតាហ៊ានថៃក៏បានបាញ់កាភ្លើងរះបញ្ជាឲ្យប្រជាជនយើងទាំងអស់គឺចុះជ្រោះទៅតាមភ្នំហ្នឹងអញ្ចឹងកំឡុងពេលដំណើរការចុះជ្រោះតាមភ្នំហ្នឹងគឺយើងឃើញថាប្រជាជនខ្មែរយើងរាប់ម៉ឺននាក់បានស្លាប់បាត់បង់ជីវិតហើយដោយសារប្រជាជនយើងភាគច្រើនជំនាន់នឹងសិតតែក្មេងៗហើយនឹងស្ត្រីយើងដឹងហើយជំនាន់ប៉ុលពតប្រុសគឺគេបានស្លាប់ចោលច្រើនហើយឆ្លងកាត់ការស្គមស្លេកស្លាំងខ្វះជីវជាតិអត់បាយញ៉ាំហើយទន្ទឹមនឹងផងឈឺស្កាត់ផងដល់ពេលគេបញ្ជូនរំលាក់ភ្នំដងរែកទៅគឺប្រជាជនយើងស្លាប់ច្រើនដោយសារដាច់បាយដោយសារខ្ទុះមីនដោយសារបានថៃបាញ់សម្លាប់ហើយក៏បានឈឺរ៉ាំរ៉ៃទៅតាមជ្រែកភ្នំនឹងអញ្ចឹងភ្នំនឹងគឺជាឋាននិរោមួយដ៏ជូរចត់ដែលថាខ្ញុំមិនអាចភ្លេចបានអញ្ចឹងបានចំណងជើងភ្នំដងរែកទីបំអាចភ្លេចហ្នឹងគឺកន្លែងមួយដែលមួយជីវិតរបស់ខ្ញុំមិនអាចបិទភ្នែកហើយបំភ្លេចវាបានព្រោះវាជូរចត់ពេកនៅក្នុងហ្នឹងបាទលោកញ៉ាបាទលោកអុកញ៉ាវិជ្ជបណ្ឌិតគួចមីលីតើសៀវភៅមួយក្បាលដែលលោកចងក្រងឡើងអាចចាត់ទុកថាជួយបម្រើនៅផលប្រយោជន៍អ្វីខ្លះដល់អ្នកសិក្សានិងមនុស្សជំនាន់ក្រោយបាទអរគុណសៀវភៅនេះគឺចំពោះខ្ញុំវាមានអត្ថន័យខ្លឹមសារខ្លាំងចំពោះប្រទេសខ្មែរយើងនិងកូនខ្មែរយើងដែលមានរស់រានជីវិតដល់សប្តាហ៍ថ្ងៃនេះយើងឃើញហើយប្រវត្តិសាស្ត្រខ្មែរយើងមួយជំនាន់ទៅមួយជំនាន់សិតតែរឿងជូរចត់ក៏ប៉ុន្តែរឿងជូរចត់ដែលខ្លាំងជាងគេដែលយើងតែងតែចងចាំគឺជំនាន់ប៉ុលពតពីព្រោះជារឿងគេហៅថារ៉ាំរ៉ៃប៉ុន្តែជំនាន់ខ្មែរក្រហមរលំទៅប្រជាជននឹងបាក់តបគឺជំនាន់ហ្នឹងគឺវេទនាណាស់យើងអត់ដឹងទឹកដៅមិនដឹងទៅចាប់ផ្ដើមជីវិតពីណាទៅណាទេហើយក៏លះខ្លួនទៅជំនុំថៃហើយជំនាន់ហ្នឹងជំរុំមានច្រើនហើយពេលជជូនធ្លាក់ភ្នំដងរែកហ្នឹងគឺវាហាក់បីដូចជាភ្លាមយើងអាចនិយាយថាយក3ឆ្នាំ8ខែហ្នឹងមកបរុញសង1ខែចឹងការឈឺចាប់ហ្នឹងគឺវេទនាខ្លោចផ្សាបំផុតដែលមិនអាចភ្លេចបានបាទសៀវភៅស្ដីពីភ្នំដងរែកទីមិនអាចភ្លេចនេះចែកចេញជាប្រមាណផ្នែកហើយផ្នែកនីមួយបានលើកឡើងពីចំណុចសំខាន់យ៉ាងណាខ្លះដែរលោកញ៉ាអាចជួយសង្ខេបបាទសៀវភៅនេះខ្ញុំចង់បញ្ជាក់ឲ្យប្រជាពលរដ្ឋដឹងថាជាសៀវភៅប្រវត្តិមួយដែលមួយជ្រុងធំនៃប្រវត្តិសាស្ត្រខ្មែរយើងហើយអត់ទាន់មានអ្នកណាសរសេរជាផ្លូវការទេសៀវភៅនេះបាទអញ្ចឹងនេះយើងអាចទុកជាសៀវភៅប្រវត្តិសាស្ត្រមួយហើយខ្ញុំសង្ឃឹមថាថ្ងៃណាមួយគេនឹងយកទៅប្រើប្រាស់ជាសៀវភៅប្រវត្តិសាស្ត្ររបស់កូនខ្មែរយើងដែលពីដើមមកអត់មានអ្នកណាហ៊ានសរសេរទេពីព្រោះសៀវភៅនេះគឺពោពេញដោយរឿងនយោបាយផងពាក់ព័ន្ធនឹងមិត្តភាពរវាងថៃនិងកម្ពុជាយើងប៉ុន្តែក្នុងសៀវភៅនេះក្នុងមួយវគ្គគឺអត្ថាធិប្បាយអំពីរឿងជូរចត់កំឡងគឺអត្ថាធិប្បាយអំពីការឆ្លងកាត់អំពីការខ្ទុះមីនពីការស្លាប់រស់នៅអត់បាយហើយការចុះភ្នំនឹងគឺវេទនាយ៉ាងម៉េចការបោះបង់ម្ដាយចោលលើភ្នំការបោះបង់កូនចងរឹងលើដើមឈើការបោះបង់ប្រពន្ធកូនការឆ្លងកាត់វេទនាអត់បាយពេលយើងឃើញសពស្លាប់គោលើគ្នាពោពេញនៅតកៅរុកពេញមុខពេញមាត់ស្លាប់ដោយសារនៅក្នុងទឹកអូដែលយើងដដើមហៀដុះផឹក
ពោពេញដោយខ្លាញ់ល្ងើមនៅក្នុងទឹកដូច្នេះហើយសិភៅនេះគឺជាទស្សនវិជ្ជាមួយដែលអធិប្បាយនៃរឿងប្រវត្តិដ៏ជូរចត់កូនខ្មែរយើងឆ្លងកាត់បន្ទាប់ពីការទទួលភាពហិនត្រាយពីជំនាន់ខ្មែរក្រហមមកខ្ញុំសង្ឃឹមថាសិភៅនេះនឹងឆ្កើមរំលឹកនៅប្រវត្តិជូរចត់ដែលរឿងពិតកើតឡើងបន្ទាប់ពីខ្មែរក្រហមបាទចាប់តាំងពីសិភៅនេះបានចេញផ្សាយជាផ្លូវការតើមកទល់ពេលនេះមានការគ្រប់គ្រងពីមហាជនទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសហ្នឹងយ៉ាងណាដែរតាមលោកអញ្ញាក៏សម្គាល់មើលបាទសិភៅនេះខ្ញុំបោះពុំដំបូងជាផ្លូវការ 3000 សិនដើម្បីសភពហើយបោះពុំ 10000 បន្ទាប់ទៀតមានអ្នកសុំជីវច្រើនជាពិសេសមកពីក្រៅប្រទេសហើយនៅក្នុងប្រទេសក៏ដូចគ្នាដែរជាពិសេសនៅក្រៅប្រទេសគេចង់ជីវច្រើនប៉ុន្តែយើងកំពុងតែរៀបចំដាក់បង្ហោះនៅលើតាមAmazon ដើម្បីឲ្យប្រជាជនខ្មែរយើងអាចកម្មង់បានតាមអនឡាញអញ្ចឹងណាបាទក៏ប៉ុន្តែយើងមានបច្ចេកទេសបញ្ហាតិចដែលដាក់បង្ហោះទៅវាអត់ទាន់ចូលបាទប៉ុន្តែមានអ្នកចាប់អារម្មណ៍ខ្លាំងចាប់អារម្មណ៍ច្រើនដោយសារប្រជាជនយើងដែលធ្លាប់ទៅរស់នៅសហរដ្ឋអាមេរិកនិងបារាំងអីហ្នឹងភាគច្រើនសិតតែប្រជាជនដែលរស់រៀនជីវិតបន្ទាប់ពីបានធ្លាក់ពីភ្នំដងរែកមកគាត់ទៅម្ដងទៀតឆ្លងផុតទៅបាទអញ្ចឹងមានប្រជាជនដល់កូនដល់ចៅដែលថាកូនគេជាងការពុកម្ដាយគេបានស្លាប់ហើយកូនគេចងចាំនៅប្រវត្តិដែលពុកម្ដាយគេធ្លាប់និយាយអញ្ចឹងគេចង់បានបច្ចុប្បន្នហ្នឹងមានប្រជាជនច្រើនទៀតនៅក្រៅប្រទេសកំពុងតែទាមទារឲ្យអង្គការសហប្រជាជាតិហ្នឹងកល់ទោសដល់ប្រទេសថៃនិងជនជាតិថៃដែលបានធ្វើអក្រិតកម្មដ៏ធ្ងន់ធ្ងរដល់ប្រជាជនខ្មែរយើងជំនាន់ហ្នឹងបាទលោកអុកញ៉ាត្រូវសង្គមខ្មែរទទួលស្គាល់ថាជាពាណិជ្ជករមួយរូបដែលមានភាពជោគជ័យខ្លាំងបំផុតជាពិសេសមានភាពលេចធ្លោលើការវិនិយោគលើវិស័យអប់រំតាមរយៈសាលានិងវិទ្យាស្ថានអន្តរជាតិអាមេរិកជាមួយគ្នានេះលោកក៏មានការវិភាគមមាញឹកជាមួយនឹងមុខចំនួនផ្សេងទៀតតើលោកអុកញ៉ាឆ្លៀតពេលយ៉ាងដូចម្ដេចដើម្បីសរសេរសៀវភៅមួយក្បាលនេះឡើងហើយមានកម្រាស់រហូតដល់ជាង200ទំព័រទៀតនោះបាទនេះជាសៀវភៅទី5របស់ខ្ញុំហើយបាទសៀវភៅមុនខ្ញុំសរសេរក្នុងនាមជាកំសាន្តហើយជាការណែនាំដាស់តឿនដោយលោកគ្រូសុផាបាននិយាយមុនអញ្ចឹងខ្ញុំចូលចិត្តចូលរួមក្នុងសង្គមជាពិសេសក្នុងវិស័យអប់រំតាក់ទងពីចំណេះដឹងទូទៅនៅពេលទៅនេះខ្ញុំតែងតែចំណាយពេលវេលាដោយឡើងសន្និកថាណែនាំពីតាក់ទងធ្វើអាជីវកម្មហើយតាក់ទងពីសុខាភិបាលសុខភាពតាក់ទងពីការលូតលាស់និងការធ្វើខ្លួនយ៉ាងម៉េចឲ្យបានជោគជ័យនៅថ្ងៃអនាគតអញ្ចឹងក្រៅពីនោះទៀតផងដែរខ្ញុំក៏មានសកម្មភាពក្នុងមូលនិធិរបស់ខ្ញុំផងដែរដែលមាន mobile clinic ពេទ្យចល័តបណ្ណាល័យចល័តហើយនឹងមក food banking បាទធនាគារម្ហូបដែលជួយដល់ប្រជាជនយើងជាប្រចាំហើយក៏រៀបចំសង់សាលាដើម្បីបញ្ជូនដល់រដ្ឋជួយចែកម្លែកនឹងការខ្វះខាតដែលថាតាមជនបទយើងអត់សូវមានសាលាអញ្ចឹងមូលនិធិខ្ញុំក៏ចូលរួមសាងសង់សាលាបានច្រើនដែរហើយឥឡូវកំពុងតែរៀបចំសាងសង់4សាលាទៀតបាទអញ្ចឹងក្រៅពីពេលទាំងអស់ហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំនៅសល់ពេលច្រើនទៀតដែរបាទព្រោះយើងជាអ្នកធ្វើការបញ្ញវន្តមួយយើងមានអារម្មណ៍ថាពេលវេលាគឺយើងអាចប្រើប្រាស់បានច្រើនអញ្ចឹងពេលតនេះខ្ញុំក៏ឆ្លៀតទៅសេសភៅនេះឡើងចំណាយពេលអស់2ឆ្នាំបាទរយៈពេល2ឆ្នាំបាទ2ឆ្នាំហ្នឹងទាំងបោះពុម្ពហើយស្រេចតែម្ដងបាទទាំងចាប់ផ្ដើមសរសេរទាំងបោះពុម្ពហើយហើយបច្ចុប្បន្នក៏មានសភៅ3ក្បាលទៀតដែលកំពុងតែសរសេរចិត្តហើយនឹងសភៅបន្តទៀតខែក្រោយនេះខែ11ខ្ញុំនឹងសភៅសភៅមួយក្បាលទៀតដែលមានកម្រាស់ទាំងអស់550ទំព័រតាក់ទងនឹងចក្ខុវិស័យ108ចក្ខុវិស័យរបស់ខ្ញុំតាក់ទងការរស់នៅនិងការធ្វើអាជីវកម្មនិងប្រកបគេហៅថាអេយ៉ាបតក្នុងសង្គមធ្វើយើងជោគជ័យបាទលោកអញ្ញាបាទឃើញថាវាជាការចងចាំនៅក្នុងបេះដូងរបស់លោកអុកញ៉ាតែម្ដងសៀវភៅនេះបាទមានចំណាយពេលបន្ថែមចុះទៅស្រាវជ្រាវទៅដល់ទីកន្លែងប្រវត្តិសាស្ត្រនឹងទៀតទេក្រៅពីការចងចាំលោកណាបាទខ្ញុំនិងក្រុមការងារខ្ញុំបានចុះធ្វើដំណើរទៅភ្នំដងរែកតាមផ្លូវដែលពួកខ្ញុំឆ្លងកាត់ចេញពីភ្នំពេញទៅពួកខ្ញុំបានទៅដល់បាត់ដំបងហើយក៏ឈានចូលទៅដល់បន្ទាយមានជ័យសៀមរាបកំពង់ធំហើយព្រះវិហារពួកខ្ញុំបានចុះទៅតាមផ្លូវទាំងអស់ហើយទៅសិក្សាមានថតរូបដើម្បីជាអនុស្សាវរីយ៍ក៏រំលឹកនៅប្រវត្តិសាស្ត្រដ៏ជូរចត់ដែលខ្ញុំឆ្លងកាត់នឹងបាទអញ្ចឹងយើងចំណាយពេលប្រហែលមួយសប្តាហ៍ដើម្បីទៅចុះស្រាវជ្រាវតាមដានហើយទៅមើលទីតាំងកន្លែងដែលកើតឡើងហ្នឹងបាទ
បាទតាក់ទងទៅនឹងការផ្ដល់គុណតម្លៃទៅលើសៀវភៅវិញឃើញថាតាមធម្មតាសៀវភៅប្រវត្តិសាស្ត្រហើយជាស្នាដៃដែលកម្រមានដូចនេះតើលោកអញ្ញាមានគម្រោងថានឹងស្នើសុំការទទួលស្គាល់ឬក៏គុណតម្លៃពីថ្នាក់ជាតិដូចជារាជបណ្ឌិតសភាឬក៏ខាងស្ថាប័នណាមួយជាអ្នកវាតម្លៃនិងផ្ដល់តម្លៃដល់ស្នាដៃហ្នឹងតើលោកអញ្ញាមានគម្រោងទេខាងខ្ញុំមិនទាន់បានសិក្សាថាគួរទៅខាងស្ថាប័នណាដែរដើម្បីជួយផ្ដល់វានឹងគុណតម្លៃទៅលើសៀវភៅហ្នឹងតើវាអាចជាទទួលស្គាល់យ៉ាងម៉េចទេក៏ប៉ុន្តែប្រហែលជាលោកគ្រូ support បានមានប្រសាសន៍អញ្ចឹងពួកខ្ញុំប្រហែលទៅតំណាក់តំណងទៅខាងបណ្ឌិតសភាដើម្បីជួយឲ្យសិក្សាតើយើងអាចយកសៀវភៅនេះប្រើប្រាស់ជាផ្លូវការក្នុងប្រវត្តិសាស្ត្រខ្មែរយើងឬក៏អត់ហើយមួយទៀតផងដែរពួកខ្ញុំនឹងបញ្ជូនសៀវភៅនេះមកចំនួនទៅតាមបណ្ណាល័យផ្សេងដូចជាបណ្ណាល័យជាតិហើយនិងបណ្ណាល័យនានាដែលទុកតំណាងឲ្យកូនខ្មែរយើងដើម្បីអានហើយនឹងតាមដាននៅក្នុងប្រវត្តិសាស្ត្រដ៏ជូរចត់នេះបាទមួយវិញទៀតមានបកប្រែជាភាសាអង់គ្លេសឬក៏ភាសាអ្វីផ្សេងទៀតទេបាទពួកខ្ញុំមានគោលបំណងចង់បកប្រែជាភាសាចិនហើយនិងភាសាអង់គ្លេសហើយយើងឃើញស្រាប់ហើយភាសាចិនគឺពេញតម្រូវការខ្លាំងណាស់សូម្បីតែគាត់មិនសូវអានក៏ដោយប៉ុន្តែយើងមានទេសចរជនជាតិចិនមកច្រើនជាពិសេសមកពីខាងដីគោកបាទយើងមានទេសចរច្រើនហើយក្នុងបរិមាណហ្នឹងយើងសង្ឃឹមថានឹងអាចលក់បានច្រើនហើយការនិពន្ធសៀវភៅនីមួយៗនេះគឺតាំងពីដើមមកគឺពួកខ្ញុំចាយលុយផ្ទាល់ខ្លួនហើយលុយដែលទទួលបានមកវិញគឺបញ្ជូនចូលមូលនិធិបាទអត់ដែលបានមានការចំណេញលើផលសៀវភៅហ្នឹងមួយរៀលទេបាទតាំងពីដើមមកគឺថាយើងចាយលុយផ្ទាល់ខ្លួនឯងហើយការលក់ចេញវិញការប្រមូលបានគឺបញ្ជូនទៅមូលនិធិដើម្បីបន្តធ្វើសកម្មភាពសប្បុរសធម៌ដល់ប្រជាជនខ្មែរយើងបាទមិនត្រឹមតែសៀវភៅនេះទេសៀវភៅជាច្រើនក្បាលកន្លងមកដែលលោកអញ្ញាបានសរសេរឡើងហ្នឹងគឺมันមានគោលដៅស្វែងរកផលប្រយោជន៍ឬក៏ផលចំណេញត្រឡប់មកវិញទេគឺដើម្បីចែកចាយចំណេះដឹងបាទអត់ដែលបានយកផលមកវិញទេបាទសង្ឃឹមថាសៀវភៅហ្នឹងនឹងលក់បានច្រើនហើយដើម្បីទទួលកម្រៃមកខ្លះហើយចូលរួមអបត្ថម្ភទៅលើមូលនិធិបន្ថែមទៀតដែលបច្ចុប្បន្ននេះយើងចំណាយចូល5លានកន្លះហើយទៅលើលុយខ្លួនឯងផ្ទាល់ទៅលើមូលនិធិនេះក្នុងការបម្រើសង្គមដូចជាការសាងសង់ដងសាងសង់ប្រគុណការសាងសង់សាលាការចុះធ្វើពេទ្យចល័តព្យាបាលប្រជាពលរដ្ឋយើងរាប់ម៉ឺននាក់ហើយនឹងធ្វើម្ហូបចល័តដើម្បីជួយដល់ប្រជាពលរដ្ឋយើងនិងបណ្ណាល័យចល័តផងដែរ 3000 ក្បាលដំបូងហ្នឹងគឺយើងចែកផ្ទាល់ដែលអត់បានលក់ផងដល់ប្រជាជនយើងចង់អស់ទៅហើយប៉ុន្តែអ្នកទាមទារទិញនោះនៅច្រើននៅក្រៅប្រទេសដែលគាត់ភាគច្រើនក៏អត់ចង់បានតែ free ទេក៏ចង់បានទិញជាបងលុយពីព្រោះគាត់គិតថាការសរសេរសៀវភៅមួយក្បាលចំណាយថវិកាច្រើនដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកអុកញ៉ាវិជ្ជបណ្ឌិតគួចមេងលីប្រធានក្រុមហ៊ុនមេងលីជាគួច Group ដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបារាំង AFE យើងខ្ញុំនៅពេលនេះសូមអរគុណលោកអុកញ៉ាបាទសូមអរគុណ